ហ្វាហ្វាសូនសូនប្រាំពីរជាជំរឿនវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នកហ្វាហ្វាសូនសូនប្រាំពីរធំជាងគេល្អផ្ដាច់គេ